ទស្សនិកជនជាទីមេត្រីទីភ្នាក់ងារគោលនយោបាយពាណិជ្ជកម្មរបស់អាមេរិកបានឲ្យដឹងថាសហរដ្ឋអាមេរិកនិងចិនទើបបង្ហាញសញ្ញាវិជ្ជមានបន្ថែមជំវិញការដោះស្រាយបញ្ហាចំនួនពាណិជ្ជកម្មទីភ្នាក់ងារគោលនយោបាយពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកហៅកាត់ថា USTO បានឲ្យដឹងថាក្រុមមន្ត្រីអាមេរិកនិងចិនកាន់តែខិតជិតទៅរកការសម្រេចបានជាផ្លូវការនៅផ្នែកមួយចំនួននៃកិច្ចព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1ហើយបន្ទាប់ពីមន្ត្រីជាន់ខ្ពស់រវាងភាគីទាំងពីរបានពិភាក្សាគ្នាតាមទូរស័ព្ទកាលពីថ្ងៃសុក្រសប្តាហ៍នេះនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន CNA នៅព្រឹកថ្ងៃសៅរ៍ទី26ខែតុលាឆ្នាំ2019យ៉ាងណាមិញសេចក្តីថ្លែងការណ៍របស់ទីភ្នាក់ងារ USTO មិនបានដល់ព័ត៌មានលម្អិតអ្វីទៀតនោះឡើយខណៈនេះសហរដ្ឋអាមេរិកនិងចិនកំពុងតែប្រឹងប្រែងរៀបចំឲ្យកិច្ចព្រមព្រៀងដំណាក់កាលទី1ដែលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រកាសកាលពីថ្ងៃទី11ខែតុលាលេចចេញជារូបរាងឡើងលោកត្រាំបានបង្ហាញក្តីសង្ឃឹមខ្ពស់ថានឹងអាចចុះកិច្ចព្រមព្រៀងនេះជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនៅខែក្រោយក្នុងកិច្ចប្រជុំកំពូលមួយនៅប្រទេសឈីលីគួរជម្រាបផងដែរថាក្នុងកិច្ចចរចានេះការទិញផលិតផលកសិកម្មអាមេរិកគឺជាប្រធានបទដ៏សំខាន់មួយកំឡុងកិច្ចសន្ទនាកាលពីថ្ងៃសុក្រសប្តាហ៍នេះទីក្រុងប៉េកាំងចង់ឲ្យសហរដ្ឋអាមេរិកលុបចោលការដំឡើងពន្ធមួយចំនួនដែលត្រូវបានដាក់ក៏ដូចជាក្រុងដាក់មកលើទំនិញចិនបន្ថែមទៀតជាថ្នូរជាមួយនឹងការបង្កើនការទិញផលិតផលកសិកម្មអាមេរិកដូចជាសណ្ដែកសៀងជាដើមពីសំណាក់ប្រទេសចិនមហាយសេដ្ឋកិច្ចពិភពលោកទាំងពីរនេះកំពុងតែព្យាយាមរងាប់ភ្លើងសង្គ្រាមពាណិជ្ជកម្មដែលបានឆេះអស់រយៈពេល16ខែមកនេះហើយដោយវាបានបង្កឲ្យភាគីទាំងពីរខាត់បង់និងធ្វើឲ្យទីផ្សារហិរញ្ញវត្ថុពិភពលោកមានភាពរង្គោះរង្គើហើយបណ្ដាលឲ្យកំណើនសេដ្ឋកិច្ចពិភពលោកអន់ថយសន្ទុះថែមទៀតផងលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតហ្វ្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង